យើងបន្តថ្ងៃនេះយើងបន្តលើកមេរៀនថ្មីមួយទៀតតកតងប្រធាននឹងកិរិយាសព្ទបង្គោលអញ្ចឹងប្រធានឬក៏កន្សំនាមប្រធានយើងប្រើភាសាអង់គ្លេសហៅ subject តែពេលកិរិយាសព្ទបង្គោលយើងហៅ main verb ឬក៏ជួនណាយើងហៅកិរិយាសព្ទ snow អញ្ចឹងយើងមើលយល់ទាំងអស់គ្នាណាទី1នៅក្នុងល្បះនីមួយៗវាត្រូវតែមានធាតុ2ធំណាគឺកន្សំនាមប្រធានហើយនឹងកិរិយាសព្ទបង្គោលប៉ុន្តែបើសិនជាអត់មានគ្រប់ធាតុទាំងអស់ហ្នឹងទេថាពេលខ្លះគ្រាន់តែជាកន្សំនាមហ្នឹងវាមិនមែនជាល្បះទេយើងហៅថាគឺច្រើនសរសេរលក្ខណៈចំណងជើងហើយករណីមួយទៀតជាល្បះបញ្ជាពេលខ្លះមើលប្រធានអត់ឃើញទេពេលល្បះបញ្ជាខ្លះគេដាក់ប្រធានចូលល្បះបញ្ជាខ្លះគេអត់ដាក់ឧទាហរណ៍ថាទៅដងទឹកឲ្យគ្រូបន្តិចឃើញទេទៅដងទឹកអ្នកណាអ្នកទៅខ្ញុំប្រើអ្នកបរិះទី2ឲ្យទៅដល់ពេលមួយទៀតគ្រូដាក់វាសូមប្អូនឃើញទេសូមប្អូនទៅដងទៅឲ្យគ្រូបន្តិចអញ្ចឹងពេលហ្នឹងគ្រូដាក់ប្រធានមកហើយប៉ុន្តែគ្រាន់តែជាល្បះបញ្ជាដូចគ្នាគ្រាន់តែពេលខ្លះគេរំលេចប្រធានពេលខ្លះគេអត់ឥឡូវយើងមានឧទាហរណ៍មួយចំនួនដើម្បីយើងស្វែងយល់អញ្ចឹងកាលណាយើងយល់យើងអាចធ្វើលំហាត់បានច្បាស់ឬក៏យើងអាចសរសេរនៅរបាយការណ៍សរសេរកិច្ចការគេយើងដឹងបែបបទនៃការសរសេរអញ្ចឹងយើងមើលតើពាក្យណាខ្លះជាប្រធានហើយពាក្យណាខ្លះជាកិរិយាសព្ទបង្គោលល្បះទី1គេផ្សព្វផ្សាយអំពីគុណភាពល្អនៃទូរស័ព្ទឃើញទេកត់សម្គាល់មើលកន្លែងណាប្រធានកន្លែងណាកិរិយាសព្ទបង្គោលហើយល្បះទី2ខ្ញុំសរសេរបានឃោសនាល្បះទី3យើងស្ដាប់ការឃោសនាតាមវិទ្យុហើយនឹងល្បះមួយទៀតយើងពួកគេសរសើរថាផ្ទាល់ប្រាក់នេះសុទ្ធល្អញ៉េអញ្ចឹងគ្រូសរុបឡើងវិញតកតងនៅសមល្បះទៀតបងខ្ញុំធ្វើបញ្ជីរាយមុខតំណែងបងខ្ញុំហើយល្បះចុងក្រោយប្រជាជនខ្មែរភាគច្រើននឹងទិញផលិតផលក្នុងស្រុកនៅមានទៀតសុភីចេះត្បាញហូលផាមួងហើយទី8ពូច័ន្ទលក់ផលិតផលផ្ទះបាយអញ្ចឹងបន្តមកទៀតគ្រូចង់លើកឡើងតើប្រធានហ្នឹងវាមានលក្ខណៈយ៉ាងម៉េចពាក្យល្បះទី1ពាក្យប្រធានគឺពាក្យគេខ្ញុំល្បះទី2យើងល្បះទី3ពួកគេល្បះទី4បងខ្ញុំចេញពីល្បះទី5ប្រជាជនខ្មែរភាគច្រើនពីល្បះទី6សុភីចេញពីល្បះទី7ហើយពូច័ន្ទនៅល្បះទី8អញ្ចឹងពាក្យទាំងអស់ហ្នឹងគឺសម្គាល់ជាអ្នកធ្វើអំពើអញ្ចឹងប្រធានជាអ្នកធ្វើអំពើប៉ុន្តែប្រធានខ្លះអាចរកអំពើដែរគេហៅថាជាប្រភេទល្បះកម្មអញ្ចឹងពាក្យទាំងហ្នឹងគឺជាប្រធាននៃល្បះណាយើងសរុបមកវិញអញ្ចឹងពាក្យថាអញ្ចឹងវាមានទម្រង់ខុសគ្នាច្រើនប្រធានអាចជានាមផងអាចជាកសោមនាមអាចជាសព្វនាមហើយវានៅខាងនេះកិរិយានៅខាងឆ្វេងកិរិយាវានៅមុនកិរិយាសព្ទស្នូលនេះជានិយមន័យដូចនេះហៅថាប្រធាននៃល្បះអញ្ចឹងប្រធានជាពាក្យសម្គាល់អ្នកធ្វើអំពើហ្នឹងខនជាទូទៅណាហើយផ្ដោតទៅលើល្បះកម្មល្បះកតុអញ្ចឹងល្បះកតុគឺប្រធានធ្វើអំពើហើយបន្តមកទៀតតកតងកិរិយាសព្ទបង្គោលយើងមើលកិរិយាសព្ទបង្គោលពេលខ្លះអាចមានកន្លែងខ្លះច្រឡំហើយអញ្ចឹងគ្រូនឹងមេនិយាយបន្តិចពាក្យផ្សព្វផ្សាយពាក្យសរសេរពាក្យស្ដាប់ពាក្យសរសើរធ្វើទិញត្បាញលក់ក្នុង8ល្បះហ្នឹងអញ្ចឹងវា
ប្រាប់អំពើឬក៏សកម្មភាពប៉ុន្តែយើងមានឃើញពាក្យខ្លះពាក្យនេះពាក្យនឹងហើយចេះពាក្យពីរហ្នឹងគេហៅវានៅមុនកិរិយាសព្ទស្នូលអញ្ចឹងពាក្យហ្នឹងគេហៅជាជំនួយកិរិយាជំនួយកិរិយាហើយអញ្ចឹងជំនួយកិរិយាហ្នឹងវានៅមុខកិរិយាសព្ទស្នូលអញ្ចឹងយើងអត់រាប់ទេដូចជាពាក្យកិរិយាសព្ទ to be អញ្ចឹងកិរិយាសព្ទ to be ជាកិរិយាសព្ទជំនួយដាក់មកវាចូលក្នុងល្បះដើម្បីបង្កើតដូចជាល្បះកម្មធានរងអំពើអញ្ចឹងយើងរាប់ហ្នឹងថាជាកិរិយាសព្ទជំនួយហើយល្បះមួយអាចមានកិរិយាសព្ទជំនួយ1 2ឬក៏3ទៅតាមតម្រងដូចជាតម្រងអតីតកាលតម្រង present perfect passive present perfect future perfect អីចឹងតម្រងចឹងមានកិរិយាសព្ទជំនួយច្រើនចឹងកិរិយាសព្ទបង្គោលអាចនៅជាប់ប្រធានវានៅជាប់ប្រធានឬក៏នៅខាងឆ្វេងឬនៅខាងស្ដាំជំនួយកិរិយាខ្ញុំមិនអីចុងក្រោយគឺគ្រូនេះគ្រូភ្លេចសេឡើយនេះកិរិយាសព្ទបង្គោលគឺជាពាក្យសម្គាល់ឬសម្ដែងអំពើរបស់ប្រធានចឹងសម្គាល់បន្តិចណាពេលខ្លះយើងហៅកិរិយាសព្ទស្នូលដែរជាកិរិយាសព្ទដែលមានតួនាទីសំខាន់នៅក្នុងល្បះកាលណាបើអត់វាស្ដាប់លែងបានបដ ாய் អត់មានកិរិយាសព្ទបង្គោលប៉ុន្តែក្នុងករណីខ្លះពេលខ្លះគេអត់ដាក់ទេជាទៅតកតងប្រភេទកិរិយាសព្ទចំណងកិរិយាសព្ទចំណងខ្លះវាលាក់នៅក្នុងល្បះហ្នឹងមានន័យថាមិនមែនអត់មានទេមានន័យគេលាក់វាឧទាហរណ៍ថាឆ្កែនេះខ្មៅហ្នឹងតែបើយើងសេពេញឆ្កែនេះមានសម្បល់ខ្មៅអញ្ចឹងមានសម្បល់ហ្នឹងគឺហៅកន្លែងមានហ្នឹងជាកិរិយាសព្ទចំណងចប់ហើយណាតែប៉ុណ្ណឹងគ្នាយើងមានចង្អល់អីអាចសួរបាន